ងាននេះឃើញដារ៉េតមកច្រើនណាស់យើងមានថតអីគេបងថ្ងៃនេះយើងនឹងថតធៀបអាវថ្មីបាទចាំមើលអស់គ្នាថាអាវនឹងលយប៉ុណ្ណាបាទអាវកប់ស្រីបាទយើងថតមកគឺជាខ្ទង់មក9ខ្ញុំបងថតបាទអរគុណច្រើនអរគុណច្រើនឯណាឡងហ្នឹងមិនដឹងថាមកណាដំណើររំចាំខ្សែនិតអរខ្ញុំចាំផ្សែងអររយៈពេល3ម៉ោងហើយសម្រាប់តួរបស់ពួកខ្ញុំតួធំទេណាតួធំតាវេតោះធៀមតាតាដល់ដល់តាំតាំបងបងស្គាល់លឹងទៅបង្ហាញចំណារអារម្មណ៍នេះថ្ងៃនេះមកថតអាយថ្មីបាទអូសំសរីមកចំណារអារម្មណ៍និយាយចេញមកយើងបានជួបជាមួយនឹងក្រុមយើងហ្នឹងបងបងកុំលើកខ្ពស់ពេកនឹងដើមហ្នឹងអឺរងចាំតាមដានទស្សនាអាយយើងទាំងអស់គ្នាចាំមើលដល់ស្អាតប្រពន្ធណាលោកអើយលោក
เฮ้ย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